ូលីអេស្ប៉ាញចាប់ខ្លួនអ្នកគាំទ្ររៀលម៉ាឌ្រីតដែលបានជេរប្រមាថលើឡាមីនយ៉ាម៉ាល់គ្រូប៉េបកំណត់គោលដៅហើយស្រេចថានឹងដកលុយ100លានទិញយកជើងកលុករុករះមកជំនួសដេប្រុយនៅឆ្នាំក្រោយកូនប្រុសរបស់ឌីហ្គោស៊ីម៉ូណេត្រៀមចាក់ចេញពីណាប៉ូលីវីដេអូនេះនាំមកជូនដោយវេទិកាកំសាន្តដ៏ល្អដែលគេនៅតំបន់អាស៊ីក្នុងឱកាសដ៏ពិសេសនេះមានបន្ថែមជូនឲ្យយឺតគុណខ្មែរដ៏ស្រស់ស្អាតមួយសម្រាប់បងប្អូនដាក់ប្រាក់$30មានចំណាប់អារម្មណ៍អាចទំនាក់ទំនងតាម Telegram ដែលមានដាក់ link នៅខាងក្រោម description វីដេអូនេះប៉ូលីអេស្ប៉ាញចាប់ខ្លួនអ្នកគាំទ្ររៀលម៉ាឌ្រីតដែលបានជេរប្រមាថលើឡាមីនយ៉ាម៉ាល់ការប្រកួតកាលពីថ្ងៃទី26ខែតុលារវាងក្លឹបរៀលម៉ាឌ្រីតនិងបាសេឡូណាត្រូវបានទទួលការចាប់អារម្មណ៍ជាខ្លាំងដោយមិនត្រឹមតែលទ្ធផលនៃការប្រកួតមិននឹកស្មានដល់នោះទេប៉ុន្តែថែមទាំងមានរឿងរកម្មរកុសពាក់ព័ន្ធនឹងការរើអើងជាតិសាសន៍ទៅលើកីឡាកររបស់ក្លឹបកាតាឡានផងដែរបន្ទាប់ពីសុបបញ្ចោទីនិងអបអរគ្រាប់បាល់ទី3របស់បាសេឡូណាកីឡាករវ័យក្មេងឡាមីនយ៉ាម៉ាល់បានក្លាយជាគោលដៅនៃការប្រមាថរើអើងជាតិសាសន៍ពីវងមនុស្សដែលទទួលសាសនាខាងមុខមានផលតាងយ៉ាងច្បាស់ដោយពេលនោះមានវីដេអូបានថតពីការស្រែកជ័យប្រមាថរបស់អ្នកគាំទ្ររៀលម៉ាឌ្រីតមកលើឡាមីនយ៉ាម៉ាល់បន្ទាប់ពីនោះមកប៉ូលីសបានចាត់វិធានការយ៉ាងក្តៅគគុកហើយបានប្រកាសចាប់ខ្លួនអ្នកគាំទ្ររបស់រៀលម៉ាឌ្រីតជាច្រើនអ្នកជាលទ្ធផលថ្មីៗនេះប៉ូលីសនៅក្នុងប្រទេសអេស្ប៉ាញបានបញ្ជាក់ពីការចាប់ខ្លួនមនុស្ស3នាក់ដែលសង្ស័យថាបានប្រព្រឹត្តរឿងដ៏គួរឲ្យស្អប់ខ្ពើមនោះបច្ចុប្បន្នជនជាប់ចោទត្រូវប្រឈមមុខចំពោះមុខច្បាប់គ្រូប៉េបកំណត់គោលដៅឲ្យស្រេចថានឹងដកលុយ100លានទិញយកជើងកលុករុករះមកជំនួសដេប្រុយនៅឆ្នាំក្រោយក្លឹប Mekhil Manchester City ត្រូវបានគេរាយការណ៍ថាពួកគេបានកំណត់គោលដៅរួចហើយថានឹងចូលបច្ចែងជាមួយរៀលម៉ាឌ្រីតនិង Liverpool ដើម្បីត្រៀមទឹកប្រាក់ចំនួន100លានផោនឬស្មើនឹងប្រមាណ125លានដុល្លារអាមេរិកដើម្បីចុះកុងត្រាយកខ្សែប្រយុទ្ធកំពុងឡើងជើង Florian Wirth ពីក្លឹប Bayer Leverkusen នេះបញ្ជាក់តាមការចុះផ្សាយដោយសារព័ត៌មាន Catch Offside ជាការបដិខ្សែបម្រើ Kevin De Bruyne ដែលជាកីឡាករដ៏សំខាន់របស់ពួកគេនឹងអស់សុពលភាពកុងត្រានៅដំណាច់រដូវកាលនេះហើយហើយបច្ចុប្បន្នរូគេក៏ពុំទាន់មានព័ត៌មានលេចឮណាមួយថាចង់បន្តកុងត្រាថ្មីជាមួយ Man City ទៀតនោះដែរដូច្នេះហើយទើប Man City ឥឡូវនេះកំពុងតែស្វាស្វែងជាខ្លាំងក្នុងការរកកីឡាករថ្មីមកជំនួសខ្សែបម្រើសញ្ជាតិ Belgium វ័យ33ឆ្នាំរូបនេះហើយ Florian Wirth គឺជាបេក្ខភាពទី1ដែលស្ថិតក្នុងក្រសែភ្នែករបស់លោក Pep Guardiola ទោះបីជាយ៉ាងណាក៏ដោយ Man City អាចនឹងជួបបញ្ហាធំដោយសារតែពួកគេត្រូវប្រជែងគ្នាជាមួយក្លឹបធំៗពីរដូចជា Real Madrid និង Liverpool ប៉ុន្តែប្រភពពីបរទេសបានរាយការណ៍ថា Man City បច្ចុប្បន្នកំពុងតែមានលទ្ធភាពឈានមុខគេក្នុងការចុះកុងត្រាយកតារាឆ្នើមរបស់ Bayer Leverkusen រូបនេះកូនប្រុសរបស់ Diego Simeone ត្រៀមចាក់ចេញពី Napoli ក្លឹប Torino កំពុងប្រឈមមុខនឹងបញ្ហាធ្ងន់ធ្ងរមួយនៅក្នុងក្រុមរបស់ខ្លួនបន្ទាប់ពីរបួសរបស់ខ្សែប្រយុទ្ធ Duvan Zapata ដែលបានធ្វើឲ្យកីឡាករសញ្ជាតិ Colombia រូបនេះត្រូវសម្រាកពីទីលានប្រកួតរយៈពេលយូរជាការឆ្លើយតបក្លឹប Torino បានតាក់ទងទៅ Napoli ដើម្បីស្វែងរកលទ្ធភាពផ្ទេរខ្សែប្រយុទ្ធ Giovanni Simeone ដែលជាកូនប្រុសបង្ការរបស់លោក Diego Simeone ដែលជាគ្រូបង្វឹករបស់ក្លឹប Atletico Madrid យោងតាមរបាយការណ៍ដែលចុះផ្សាយដោយ Toto Sport បានដឹងថានាយកផ្នែកកីឡារបស់ក្លឹប Torino គឺលោក David Vignati បានតាក់ទងទៅអ្នកតំណាងរបស់ក្លឹប Napoli និងអ្នកតំណាងរបស់ Giovanni Simeone ផងដែរដើម្បីពិភាក្សាអំពីលក្ខខណ្ឌនៃកិច្ចព្រមព្រៀងផ្ទេរដែលអាចធ្វើឡើងនៅដើមឆ្នាំក្រោយចំណែកណាប៉ូលីត្រូវបានគេដឹងថាបានកំណត់តម្លៃខ្លួនសម្រាប់ខ្សែប្រយុទ្ធវ័យ29ឆ្នាំរបស់ខ្លួនរូបនេះហើយក្នុងតម្លៃប្រហែល15លានអឺរ៉ូគេបានដឹងថាណាប៉ូលីមិនបញ្ចូលតម្លៃខ្លួនរបស់ Giovanni Simeone ឲ្យទាបជាងនេះឡើយប៉ុន្តែពួកគេបានបើកចំហអាចឲ្យខ្សែប្រយុទ្ធនេះផ្ទេរចេញក្នុងលក្ខខណ្ឌឆ្ងាយជើងបានទោះជាយ៉ាងណាក៏ដោយការសម្រេចចិត្តចុងក្រោយក៏អាស្រ័យលើលោក Antonio Conte ផងដែរដែលជាគ្រូបង្វឹករបស់ក្លឹបបាសេឡូណាអាចនឹងបរាជ័យក្នុងការចុះហត្ថលេខាជាមួយ Jonathan David បន្ទាប់ពី Lille ដាក់តម្លៃគេខ្ពស់កប់ពពកពេកខ្សែប្រយុទ្ធសញ្ជាតិកាណាដា Jonathan David បានទទួលការចាប់អារម្មណ៍ពីក្លឹបកំពូលមួយចំនួនរួមទាំង Barcelona ផងដែរបន្ទាប់ពីទម្រង់លេងរបស់គាត់ជាមួយក្លឹប Lille មានភាពលេចធ្លោកាន់តែខ្លាំងឡើងចំណែកមិញតម្លៃខ្លួនដែលបានលេចឡើងកាលពីពេលថ្មីៗនេះរបស់ Jonathan David បានក្លាយជាឧបសគ្គដ៏សំខាន់សម្រាប់ក្លឹបកាតាឡានក្លឹបដែលមានបុណ្យ Barcelona បានដឹងពីតម្លៃដែលពួកគេនឹងចំណាយដើម្បីបាន Jonathan David ដែលបូករួមទាំងប្រាក់ខែរបស់កីឡាករប្រាក់រង្វាន់បន្ថែមលើការចុះកុងត្រានិងថ្លៃភ្នាក់ងារត្រូវបានប៉ាន់ប្រមាណថាមានចំនួនសរុបរហូតដល់ទៅ80លានអឺរ៉ូឯណោះនេះគឺជាហេតុផលបូកដោយច្រើនសម្រាប់បាសេឡូណាក្រៅពីពួកគេកំពុងតែស្វែងរកដំណោះស្រាយផ្នែកហិរញ្ញវត្ថុរបស់ខ្លួន
លើសពីនេះទៀតបាសេឡូណាត្រូវបានគេរាយការណ៍ថាបានទុកចិត្តទាំងស្រុងលើទម្រង់លេងរបស់ជូណាថានដេវីតឡើយដូច្នេះធ្វើឲ្យពួកគេស្ទាក់ស្ទើរក្នុងការវិនិយោគលើខ្សែអាវុធវ័យ24ឆ្នាំរុករីគួរដឹងផងដែរថារដូវកាលនេះជូណាថានដេវីតបង្ហាញខ្លួនសរុបដល់9មង្គុលឲ្យលីលដោយសុបញ្ចូលទីបាន13គ្រាប់នៅមួយជុំបានឡាម៉ារុំក្រុមបានចំនួន2ដងកន្លងមកជូណាថានដេវីតធ្លាប់បានសារភាពថាខ្លួនជាអ្នកគ្រប់គ្រងក្លឹបបាសេឡូណាជាយូ
ះមកជំនួសណេម៉ាក្លឹបអាល់ហិឡាលកំពុងស្ថិតក្នុងការចរចាជាមួយខ្សែប្រយុទ្ធលីវើពូលកីឡាករម៉ូហាម៉េតសាឡាដើម្បីយករូបគេមកកាន់ទឹកដីអារ៉ាប៊ីសាអូឌីតហើយពួកគេរំពឹងថាកីឡាករសញ្ជាតិអេស៊ីបរូបនេះនឹងក្លាយជាបេក្ខភាពដ៏មានសក្តានុពលជំនួសកន្លែងរបស់ណេម៉ាជាអូនេះបញ្យងតាមសារព័ត៌មានរបស់អេស្ប៉ាញ El Nacional ជាការប៉ុណ្ណាកាលដែលណេម៉ាមកចូលរួមជាមួយអាល់ហិឡាលពីរដូវកាលមុននេះរូបគេហាក់ពុំសូវមានភាពសមប្រកបតទៅសោះដោយសារតែរូបគេតែងតែទទួលរងបញ្ហារបួសជាញឹកញាប់ហើយថ្មីៗមានប្រភពពីប្រទេសជាច្រើនបានចុះផ្សាយថាក្លឹបម្ចាស់ជើងឯកលីកអារ៉ាប៊ីសាអូឌីតកំពុងគិតគូរចង់បញ្ចប់កិច្ចសន្យាគេមុនកំណត់ត្រឹមខែមករាខាងមុខនេះចំណែកមិញអាល់ហិឡាលបច្ចុប្បន្នគឺបានសម្លឹងឃើញសាឡាជាកូនដៅដ៏ស័ក្តិសមបំផុតដើម្បីចូលមកជំនួសកន្លែងណេម៉ាខណៈសាឡាវិញនឹងនៅជាមួយលីវើពូលត្រឹមរដូវកាលនេះប៉ុណ្ណោះដោយកិច្ចសន្យារបស់គេនឹងផុតកំណត់នៅខែមិថុនាឆ្នាំ2025ខាងមុខនេះហើយកត្រំពេលនេះ Inigo Martinez ជាខ្សែការពារដែលមានទម្រង់លេងល្អជាងគេប្រចាំក្របខ័ណ្ឌ La Liga ខ្សែការពារ Inigo Martinez កំពុងស្ថិតក្នុងស្ថានភាពដ៏ល្អបំផុតនៃអាជីពបាល់ទាត់របស់គាត់ជាមួយ Barcelona ដោយទទួលបានទំនុកចិត្តពីគ្រូបង្វឹកលោក Hansi Flick និងក្លាយជាជម្រើសសំខាន់របស់ក្រុមគាត់បានបង្ហាញទម្រង់លេងយ៉ាងល្អនៅក្នុងការប្រកួតសំខាន់ៗទាំងនៅ La Liga និង UEFA Champions League កីឡាករឆ្នើមរបស់ក្លឹប Barcelona រូបនេះស្ថិតនៅចំណាត់ថ្នាក់លេខ1ដែលជាខ្សែការពារមានទម្រង់លេងល្អជាងគេនិងលេខ2តាមពីក្រោយគាត់គឺកីឡាករ Nassef Ogat របស់ក្លឹប Real Sociedad ខណៈដែលខ្សែការពារវ័យក្មេង Poco Basil ស្ថិតនៅលំដាប់ទី3និង Antonio Rudiger របស់ក្លឹប Real Madrid នៅចំណាត់ថ្នាក់លេខ4បញ្ជីឈ្មោះខ្សែការពារទាំង5នាក់ដែលមានទម្រង់លេងល្អបំផុតប្រចាំរដូវកាលនេះនៅក្នុងក្របខ័ណ្ឌកំពូលរបស់ Espanyol La Liga គិតចាប់តាំងពីបើករដូវកាលដល់បច្ចុប្បន្នទី1គឺ Inigo Martinez របស់ក្លឹប Barcelona វ័យ33ឆ្នាំទី2 Nayef Agar របស់ក្លឹប Real Sociedad វ័យ28ឆ្នាំ3 Poco Basil របស់ក្លឹប Barcelona វ័យ17ឆ្នាំ4 Antonio Rudiger របស់ក្លឹប Real Madrid វ័យ31ឆ្នាំ5 Dele Blanc លេងនៅក្លឹប Girona វ័យ34ឆ្នាំហងកហមចាត់ទុកអាដេយ៉ាមីជាបេក្ខភាពដែលអាចជំនួសម៉ូហាម៉េតសាឡាហ៍បានក្លឹបហងកហមលីវើពូលកំពុងបង្ហាញចំណាប់អារម្មណ៍លើខ្សែអភិជនរបស់ក្លឹប Borussia Dortmund គឺកីឡាករ Karim Adeyemi ហើយបានត្រៀមខ្លួនរួចជាស្រេចដើម្បីប្រកួតប្រជែងជាមួយក្លឹបធំៗផ្សេងទៀតនៅតំបន់អឺរ៉ុបដែលចាប់អារម្មណ៍ចង់ចុះហត្ថលេខាលើខ្សែអភិជនវ័យ22ឆ្នាំរូបនេះដូចគ្នាចំណែកមិញហងកហមកំពុងរៀបចំផែនការសម្រាប់ការចាក់ចេញរបស់ម៉ូហាម៉េតសាឡាហ៍ដែលជាកីឡាករដ៏សំខាន់របស់ក្រុមប្រធានផ្នែកកីឡារបស់ Liverpool គឺលោក Richard Hughes បានកំណត់ឈ្មោះកីឡាករមួយចំនួនក្នុងបញ្ជីរួចហើយដែលកីឡាករទាំងនោះមានសមត្ថភាពអាចជំនួសម៉ូហាម៉េតសាឡាហ៍បានចំណែកមិញថ្មីៗនេះយោងតាមការចុះផ្សាយរបស់កាសែតអ៊ីតាលី Toto Juve បានឲ្យដឹងថាLiverpool បានត្រៀមខ្លួនដើម្បីប្រជែងជាមួយ Chelsea និង PSG សម្រាប់ការចោះទៅលេខាលើ Adeyemi នៅចុងបញ្ចប់រដូវកាលនេះក្លឹបយារបស់ Alamok Borussia Dortmund ត្រូវបានគេរកថានឹងទាមទារតម្លៃលក់ Adeyemi ក្នុងតម្លៃប្រហែល50លានអឺរ៉ូ